ណាក្រោយពេលដែលបាត់បង់ម្ចាស់ប្រុសជាទីស្រឡាញ់សណក់មួយក្បាលនេះក៏បានលែងស៊ីបាយស៊ីទឹកនិងអង្គុយចាំនៅមុខរូបថតម្ចាស់ទាំងគូឲ្យអាណិតបងប្អូនជាទីគោរពរាប់អានសូមបីតែសត្វសណក់ក៏វាចេះស្រឡាញ់ម្ចាស់របស់វាដែរតែហេតុអ្វីបែរជាប្រពន្ធជាទីស្រឡាញ់បែរជាមិនស្រឡាញ់ប្តីរឿងរ៉ាវដែលតែកំពុងតែមានការចាប់អារម្មណ៍នៅលើបណ្ដាញសង្គមគឺរឿងរ៉ាវស្នេហាត្រីកោណជាទៅដល់នៃករណីអំពើហិង្សានិងដល់បរិសម្ភារបណ្ដាលឲ្យលាចាកលោកនេះទៅទាំងគួរឲ្យសោកស្ដាយដោយសារតែចាយរបស់ប្រពន្ធបានប្រើប្រាស់នៅដែលឆាបចាក់ទៅលើជនរងគ្រោះបង្កឲ្យរងរបួសករណីខាងលើនេះផងដែរទោះបីជាយ៉ាងណាក៏ដោយនៅពេលដែលឃើញបែបនេះហើយអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការសង្វេគចិត្តជាខ្លាំងនេះហើយដោយសារតែប្រពន្ធជើងល្អខ្លួនមួយចង់ជិះទូកពីរប៉ុន្តែឥឡូវនេះទូកដែលខ្លួនជិះនៅពេលកន្លងទៅដឹងថាស្រួលស្លូតបូតពូកែរកស៊ីគឺត្រូវបានលាចាកលោកទៅហើយបន្សល់ត្រឹមតែការសោកស្ដាយតែប៉ុណ្ណោះអ្នកប្រើប្រាស់បណ្ដាញសង្គមបានឃើញសត្វសណក់មួយក្បាលនេះហើយពិតជាមានការអាណិតអាសូរជាខ្លាំងពិតជាមានការអាណិតចំពោះបរិសដែលជាប្តីណាស់ខ្លាចទៅជាជនរងគ្រោះបែរជាប្រពន្ធអ្នកក្បត់ប្តីអ្នករងគ្រោះទៅវិញករណីនេះផងដែរបងប្អូនប្រកាសជាបានជ្រាបហើយដូច្នេះថ្ងៃនេះខ្ញុំបាទសូមបើកវងកញ្ចក់បន្តិចបងប្អូនបើសិនជាប្តីមានស្រីឬក៏ប្រពន្ធមានប្រុសសូមកុំទៅតែឯងទៅយ៉ាងហោចណាស់ឲ្យបានពី3ទៅ4ទៅ5នាក់ពីព្រោះថាយើងមិនដឹងថាពេលដែលគេទៅនោះគេមានគ្នាប៉ុន្មានអ្នកនោះទេបើសិនជាគេមានគ្នាច្រើនគេនឹងធ្វើស៊ីយើងហើយដូច្នេះបងប្អូនគួរតែប្រុងប្រយ័ត្នជាពិសេសបងប្អូនប្រុសស្រីទាំងឡាយដែលមានស្នេហាស្មោះហើយស្រាប់តែសោកសោកគឺបែរជាប្រពន្ធឬក៏ប្តីក្បត់នោះបើសិនជាមានបញ្ហាបែបនេះមែនសូមកុំទៅតែឯងអសោះត្រូវទៅឲ្យមានគ្នាជាដើមករណីផងដែរគឺពិតជារឿងមួយគួរឲ្យមានការចាប់អារម្មណ៍និងសោកស្ដាយខ្លាំងណាស់រឿងរ៉ាវបរិសម្ភារដែលត្រូវបានលាចាកលោកទៅដោយសារតែប្រពន្ធមានចាហាយនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតប្រិយមិត្តបងប្អូនប្រកាសជាបានជ្រាបហើយតើតិនជាមួយនឹងវីដេអូឃ្លីបដ៏គួរឲ្យភ្ញាក់ផ្អើលជាមួយនឹងករណីប្រពន្ធក្បត់ផាត់លួចមានអ្នកថ្មីរហូតទៅដល់ដេកជាមួយនឹងកំពុងតែឡើងឋានសួគ៌ជាមួយចាហាយរបស់ខ្លួនដែលត្រូវបានប្តីតាមទាន់ហើយនៅក្នុងនោះផងដែរបែរជាត្រូវបានបងប្រុសចាហាយយកដាច់ឆាបបានចាក់ទៅលើជនរងគ្រោះបង្កឲ្យរងរបួសធ្ងន់ប៉ុន្តែជាចុងក្រោយនៅពេលដែលមិនមានឡានពេទ្យមកទាន់ជនរងគ្រោះខំព្យាយាមស្រែកឲ្យប្រពន្ធជួយហៅឡានពេទ្យទាំងសង្វេគចិត្តប៉ុន្តែប្រពន្ធជាទីស្រឡាញ់បែរជាធ្វើមិនដឹងមិនឮចុងក្រោយត្រូវបានស្វាមីលាចាកលោកនេះទៅករណីខាងលើកើតឡើងនៅក្នុងប្រទេសថៃគឺចំពោះពលរដ្ឋកម្ពុជាដែលរស់នៅក្នុងប្រទេសថៃហើយពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសថៃឈ្លោះចំនួនជាមួយគ្នាគឺរឿងស្នេហាត្រីកោណនេះបើយោងទៅតាមវីដេអូឃ្លីបបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមមហាជនជាច្រើនមានការខឹងសម្បារជាខ្លាំងចំពោះនារីជាប្រពន្ធហេតុអីក៏នាងចិត្តមិនបានបែបនេះហើយចិត្តដាច់ម្លេះបែរជាមិនជួយសង្គ្រោះស្វាមីដែលចេញធ្វើមិនដឹងទុកឲ្យបរោះដែលជាបងរបស់គូស្នេហ៍ចាក់ទៅលើជនរងគ្រោះបង្កឲ្យរងរបួសធ្ងន់និងព្យាយាមស្រែកហៅជាច្រើនលើកច្រើនសារយ៉ាងណាក៏ដោយយើងក្រឡេកទៅមើលទស្សនវិជ្ជាដល់គួរឲ្យភ្ញាក់ផ្អើលនិងគួរឲ្យសង្វេគចិត្តវិញនោះកាលណាដែរជនរងគ្រោះគឺសពត្រូវបានតម្កល់ធ្វើបុណ្យ
និងទៅតាមប្រពៃណីជូនក្រុមគ្រួសារដើម្បីដឹកយកទៅរៀបចំពិធីបុណ្យនៅស្រុកកំណើតយើងងាកមកមើលសត្វចិញ្ចឹមរបស់ជនរងគ្រោះមកអង្គុយនៅជិតរូបថតរបស់ម្ចាស់វាមិនព្រមដើរទៅណាទេដែលធ្វើឲ្យមហាជនជាច្រើនមានការស្រណោះស្រណោកជាខ្លាំងដោយបានលើកឡើងថាមើលណោះសំបីតែសត្វស្រណោះក៏វាស្រឡាញ់ម្ចាស់វាដែរចោហេតុអ្វីប្រពន្ធជាទីស្រឡាញ់បែរជាមិនស្រឡាញ់ប្តីសោះអញ្ចឹងសុកចិត្តទុកឲ្យប្តីនឹងរងគ្រោះធ្ងន់ដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like